សួរបងប្អូនថ្ងៃនេះខ្ញុំជុំជុំគ្រួសាររបស់ខ្ញុំគឺបុកល្ហុងញ៉ាំជាមួយពគាអញ្ចឹងបងប្អូនហើយពគាខ្ញុំទិញយកមកហ្នឹងគឺរស់រស់ទេតែខ្ញុំយកទៅដាក់ទូកកឲ្យវារឹងសាច់កុំឲ្យវាទុសាច់អញ្ចឹងវាអន់សាច់ឥឡូវហ្នឹងខ្ញុំយកមកវាបកវាហើយវាវាធ្វើពគានឹងឲ្យស្អាតស្អាតអស់ហើយតើបងប្អូនរបៀបបងប្អូនធ្វើមិនដែរតែខ្ញុំវាសរួចរាល់អស់ហើយខ្ញុំមានរបៀបរបបរបស់ខ្ញុំគឺកុំឲ្យវាឆ្អាបពេកអញ្ចឹងពគាវាធំក្លិនអីចឹងបងប្អូនមានស្រាសគឺស្រាតែនៅប្រទេសកូរ៉េគេមានស្រាកូរ៉េហូបអញ្ចឹងគឺចាក់ស្រាហ្នឹងយកមកញោមម្នាក់ខ្ញុំចាក់ស្រាគឺបាត់ក្លិនឆ្អេះឆ្អាបគឺអត់មានធំក្លិនពគាអីអីបន្តិចទេបងប្អូនគឺកាត់ឆ្អាបទាំងអស់គឺល្អណាស់បងប្អូនតាបងប្អូនធ្វើបែបដូចខ្ញុំក៏បានដែរព្រោះខ្ញុំធ្វើរួចរាល់ហើយគឺឆ្ងាញ់ហើយខ្ញុំមិនចេះញ៉ាំពគាឆាយទេតែដល់ពេលលើកទី1ដែលខ្ញុំញ៉ាំហ្នឹងគឺឆ្ងាញ់ណាស់បងប្អូនអើយចង់បងប្អូនធ្វើតាមខ្ញុំក៏បានដែររបៀបរបបបែប